នៃអ៊ិនសំពងជ័យជំរាបសួរលោកគ្រូសូមសួរសំណួរមួយលោកគ្រូបើសិនជាយើងនិយាយរឿងនោះជារឿងពិតតែនិយាយគេអត់ឮតើបាបទេលោកគ្រូអរគុណពីកម្ពុជាយើងនិយាយពីនរណាម្នាក់ប៉ុន្តែបើយើងនិយាយដោយចិត្តមេត្តានិយាយដោយការរាប់អានគេអត់ឮវាមិនជាបញ្ហាអីប៉ុន្តែបើនិយាយដោយចិត្តខឹងចិត្តស្អប់ដោយចិត្តចំណែនដោយចិត្តឈ្នានីសគេឮមិនឮក៏នៅតែជាអកុសលចិត្តរបស់យើងឧទាហរណ៍ដូចទោសរបស់សាមណេរដែលទោសធ្ងន់ទៀតផងពោលតេះដៀលជេរបតិចប្រពុតពោលតេះដៀលជេរបតិចពធតេះដៀលប្រសងអីត្រូវទោសធ្ងន់តែម្ដងសាមណេរហើយយើងគិតមើលព្រះសម្មាសម្ពុទ្ធមានបានឮឯណាប៉ុន្តែចិត្តវាប្រមាថខ្លាំងណាតែចិត្តប្រមាថខ្លាំងមិនចាំបាច់ដល់បុគ្គលដែលយើងជេរប្រមាថនោះឮឯសំឡេងស្អាតបានខ្ញុំធ្វើតេសសំឡេងតិចហើយជាមកពីបញ្ហាពងកខ្ញុំឯងមិនមកពីបច្ចេកទេសបាទអញ្ចឹងអ្វីអ្វីវាផ្ដើមឡើងដោយចិត្តរបស់យើងអញ្ចឹងណាយើងមិនអាចកំណត់ថាបាបនឹងទាល់តែបុគ្គលដតីឬឯងអត់ទេហើយយើងពោលគុណវិញឧទាហរណ៍ដូចជាយើងរំលឹកគុណព្រះសម្មាសម្ពុទ្ធអីចឹងព្រះអង្គជាព្រះអរហន្តព្រះអង្គជាសម្មាសម្ពុទ្ធព្រះអង្គជាគ្រូនៃទេវតានិងមនុស្សទាំងឡាយយើងពោលសរសើរដោយសេចក្តីជ្រះថ្លាព្រះអង្គមានលឺណាក៏ប៉ុន្តែវាចេញពីចិត្តជ្រះថ្លាវាចេញពីចិត្តល្អចិត្តដឹងគុណឬថាយើងនឹករលឹកគុណឪពុកម្តាយរបស់យើងដែលលោកចែកឋានទៅអញ្ចឹងវាអត់សំខាន់លោកបានដឹងឬអត់ទេក៏ប៉ុន្តែកតញ្ញតាធម៌នឹងវាមាននៅក្នុងចិត្តរបស់យើងអញ្ចឹងចឹងយើងកំអាងតែនិយាយពីអ្នកដតីនឹងគេអត់ឮនិយាយខ្សឹបខ្សៀវនិយាយពេបមាត់ពេបជ្រាយពីខាងក្រោយអាងតែគេអត់ឮហើយយើងគិតថាមិនអីមែនទេអត់ទេបរិញ្ញាបិធម្មច្បាស់ណាស់ថានិយាយចេញមួយម៉ាត់មួយម៉ាត់នឹងគឺសុទ្ធតែមានចិត្តជាសមុដ្ឋានបាទប៉ុណ្្នឹងអីរឿងហ្នឹងអត់មានអ្នកណាដឹងជាងយើងទេណាយើងនិយាយដល់ចិត្តអីហ្នឹងអត់មានអ្នកដឹងជាងយើងទេប៉ុន្តែយើងអាចដឹងចិត្តនឹងជាអីបានទាល់តែយើងរៀនផងរៀនផង